Macbeth គឺជាឧត្តមសេនីយ៍ម្នាក់ក្នុងជួរកងទ័ព Scotland និងជាវីរបុរសក្នុងសង្គ្រាមមួយដែលទើបបញ្ចប់ទៅថ្មីៗនេះពេលត្រឡប់មកមាតុប្រទេសវិញគាត់បានជួបគ្រូធ្មប់3នាក់ដែលបានប្រាប់គាត់ថាឆាប់ៗនេះព្រះមហាក្សត្រនឹងផ្ដល់ឋានៈថ្មីមួយដល់គាត់ធ្មប់ទាំង3ក៏បានពោលបន្តថាអនាគតព្រះមហាក្សត្រគឺ Macbeth ហើយដោយសារឃ្លានេះហើយដែលធ្វើឲ្យ Macbeth មានចម្ងល់និងភាពច្របូកច្របល់ក្នុងចិត្តជាខ្លាំងមិនយូរប៉ុន្មានព្រះរាជារបស់ Scotland ព្រះនាម Duncan បានព្រះរាជទានមុខតំណែងថ្មីមួយដល់ Macbeth សម្រាប់ជ័យជំនះរបស់គាត់នៅក្នុងសង្គ្រាមដោយទៅនឹងការទូទាយរបស់ធ្មប់ទាំង3 Macbeth ចាប់ផ្ដើមនឹកក្នុងចិត្តថាតើគាត់នឹងអាចក្លាយជាស្ដេចមែនដែរឬទេនៅពេលគាត់ប្រាប់ដំណឹងនេះដល់លោកស្រី Macbeth ជាភរិយារបស់គាត់លោកស្រី Macbeth មានភាពសប្បាយរីករាយជាខ្លាំងព្រោះគាត់ក៏ចង់ក្លាយជាម្ចាស់ស្ត្រីផងដែរហេតុនេះហើយលោកស្រី Macbeth ក៏បញ្ចុះបញ្ចូលស្វាមីរបស់នាងឲ្យសម្លាប់ស្ដេច Duncan ព្រោះមានតែមធ្យោបាយនេះទេដែលអាចឲ្យ Macbeth ក្លាយជាព្រះរាជាបានដំបូង Macbeth មានការស្ទាក់ស្ទើរក្នុងចិត្តប៉ុន្តែទីបំផុតគាត់ក៏ព្រមធ្វើតាមសំណើរបស់ភរិយាគាត់ដោយសារតែបុគ្គលិកលក្ខណៈដ៏មានឥទ្ធិពលរបស់នាងលោកស្រី Macbeth បានរៀបចំផែនការយ៉ាងល្អិតល្អន់នៅថ្ងៃមួយស្ដេច Duncan បានយាងទៅសតវិមានរបស់ Macbethនៅពេលដែលស្ដេច Duncan កំពុងផ្ទុំលក់នៅទីនោះ Macbeth បានបញ្ច្រកស្រាធ្វើឲ្យសេនារបស់ព្រះអង្គស្រវឹងមិនដឹងអីបន្ទាប់មក Macbeth ក៏ធ្វើឃាតស្ដេច Duncan តែម្ដងទៅ Macbeth បានទម្លាក់កំហុសទាំងអស់ទៅលើសេនារបស់ស្ដេច Duncan សម្រាប់ការសោយទីវង្គតរបស់ទ្រង់ហើយគេក៏សម្លាប់សេនាទាំងនោះអស់កូនប្រុសរបស់ស្ដេច Duncan ឈ្មោះ Malcolm ដោយខ្លាចថាគាត់នឹងត្រូវគេធ្វើឃាតដែរក៏បានរត់គេចខ្លួនទៅប្រទេសអង់គ្លេសដោយសារគ្មានស្ដេចសោយរាជ្យ Macbeth ក៏ឡើងធ្វើជាស្ដេចថ្មីរបស់ Scotland ទន្ទឹមនឹងនេះផងដែរ Macbeth បានជួលមនុស្សឲ្យសម្លាប់មិត្តភក្តិគាត់និងគ្រួសាររបស់ពួកគេព្រោះគាត់ខ្លាចថានៅថ្ងៃណាមួយមិត្តភក្តិរបស់គាត់នឹងក្បត់គាត់មិនយូរប៉ុន្មាន Macbeth ក៏ចាប់ផ្ដើមរវើរវាយឃើញព្រលឹងមិត្តភក្តិរបស់គាត់ដែលបានស្លាប់ទៅនោះអាស្រ័យហេតុនេះហើយគាត់ក៏ទៅជួបធ្មប់ទាំង3ម្ដងទៀតធ្មប់ទាំង3បានប្រាប់ថាគាត់នឹងមានសុវត្ថិភាពដរាបណាព្រៃឈើមិនមករកគាត់ឮដូចនេះ Macbeth ធូរចិត្តជាខ្លាំងព្រោះគាត់ដឹងថាព្រៃឈើមិនអាចធ្វើចលនាបានឡើយដោយឡែកមនុស្សម្នាគ្រប់គ្នាក៏ចាប់ផ្ដើមឃើញលោកស្រី Macbeth មកមើលជារៀងរាល់យប់លោកស្រី Macbeth បានដើរប្រាប់គេរាល់គ្នាថានាងឃើញឈាមប្រឡាក់ដៃរបស់នាងហើយទោះបីជាខំជូតយ៉ាងណាក៏ជូតមិនជ្រះដែររាជពេទ្យបានអះអាងថាជំងឺរបស់លោកស្រី Macbeth គ្មានថ្នាំអាចព្យាបាលបានឡើយមិនយូរប៉ុន្មានលោកស្រីក៏ធ្វើអត្តឃាតដោយសារជំងឺវិកលចរិតចំណែក Malcolm វិញកូនប្រុសរបស់ស្ដេច Duncan ដែលបានភៀសខ្លួនទៅប្រទេសអង់គ្លេសនោះបានរៀបចំកងទ័ពដើម្បីលុកលុយ Scotland និងសងសឹកជួបបិតាព្រះអង្គកងទ័ពទាំងអស់ដែលប្រឆាំងនឹង Macbeth ក៏បានចូលរួមជាមួយព្រះអង្គដែរហើយពួកគេទាំងអស់បានដង្ហែក្បួនកងទ័ពឆ្ពោះទៅកាន់ Scotland Macbeth មិនមានក្តីបារម្ភទេព្រោះធ្មប់ទាំង3នាក់បានប្រាប់គាត់ថាគាត់នឹងមានសុវត្ថិភាពប៉ុន្តែក្រោយមកគាត់បានឮថាសត្រូវកំពុងប្រើមែកឈើរបស់ព្រៃក្បែរនោះដើម្បីយកមកការពារខ្លួនភ្លាមៗនោះគាត់ក៏យល់ពីអត្ថន័យពិតនៃការទស្សន៍ទាយរបស់ធ្មប់ទាំង3ដែលនិយាយថាគាត់នឹងមានសុវត្ថិភាពដរាបណាព្រៃមិនមករកគាត់នៅចុងបញ្ចប់ Macbeth ត្រូវបានសត្រូវកាត់ក្បាលហើយ Malcolm ក៏ប្រកាសខ្លួនជាស្ដេចថ្មីរបស់ Scotland ចាប់ពីពេលនោះមក